มหาชนน้องគ្នាឆ្ងល់គ្រប់គ្នាក្រោយពីតារាចម្រៀងអូរីជីណលសងអេដាបានលើកឡើងថាកូនប្រុសរបស់នាងកាត់រហូតទៅដល់4សែនអូឆ្នាំស្តេនអាប់គ្រីជេផេកស៊ូញូនឹងធ្វើការលោកអត់ប្រុសមីនីជាកាប់ណាស់បើសិនជាយើងគិតមកដល់ពីបច្ចុប្បន្ននេះរយៈពេលជាង1ឆ្នាំមកហើយហើយតារាចម្រៀងអូរីជីណលអ្នកនាងអេដាទទួលបាននូវចំណងដៃអាពីពពីគឺកូនប្រុសមួយរូបនៅក្នុងនោះកូនប្រុសដំបងដែលជាតំណក់ឈាមរួមគ្នាជាមួយនឹងស្វាមីដែលជា
ដែលស្រីអេនដាក្រោយពីបានរៀបអាពាហ៍ពិពាហ៍ជាមួយនឹងស្វាមីមកតារាស្រីរូបនេះហាក់បីដូចជាមានភាពរជឿជាមួយនឹងវិស័យសិល្បៈដោយនាងបានចំណាយពេលវេលាជាច្រើនជាមួយនឹងក្រុមគ្រួសារជាពិសេសគឺកូនប្រុសរបស់នាងតែម្ដងក៏ប៉ុន្តែបើទោះបីជាតារាស្រីរូបនេះរៀងរជឿជាមួយនឹងវិស័យសិល្បៈក៏ដោយក៏ប៉ុន្តែអ្នកគ្រប់គ្រងនៅតែចងចាំនាងមិនភ្លេចនោះទេហើយក៏ចង់ឲ្យតារាស្រីរូបនេះបញ្ចេញនូវវត្តចម្រៀងអូរីជ